ចាសួស្តីពុកម៉ែបងប្អូននេះគឺជាប្រភេទរទេះលក់ទឹកអំពៅអនាម័យសុវត្ថិភាពកិនម្ដងអស់ទឹក100%ចារៀបចំទៅខាងកំបូលចា ជាប្រភេទដែកក្រាស់ដែកមុំដែកតាន់ធានាជូនពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺក្បាលកិនទឹកអំពៅអនាម័យសុវត្ថិភាពខាងក្រោមគឺជាប្រភេទម៉ាស៊ីនសាំងម៉ាស៊ីនថ្មីកោះកេះ free ចាក់សាំងចាក់ប្រេងបាតប្រឆេះជូនមកស្អាតតែម្ដងមុននឹងយកទៅផ្ទះណាចាម៉ាស៊ីនអត់បានបកផ្លាកផងចាហើយអ៊ីណុកជាប្រភេទដែកក្រាស់អ៊ីណុកក្រាស់ចាដែកក៏ក្រាស់អ៊ីណុកក៏ក្រាស់ដែរពុកម៉ែបងប្អូនចានេះរូបខាងលើក៏យើង design បិទរូបមកស្អាតតែម្ដងចាបីកាត់ខាងលើនិងមួយស្លឹកផ្នែកខាងក្រោមចាចានេះផ្នែកចំហៀងរបស់យើងចាទូអំពៅយើងគឺដាក់កម្ពស់65ដាក់អំពៅបានមួយជាន់គ្រឿងកំប៉ុងបានមួយជាន់រូបភាពគឺច្បាស់ច្បាស់តានីជូនណាពុកម៉ែបងប្អូនចាអាចអញ្ជើញមើលបានផ្នែកខាងលើផ្នែកខាងក្រោមផ្នែកខាងក្រោយគឺយើងមានកាងដាក់ធុងតកហើយមានថែមជូនធុងតកមួយទៀតចាកធុនត្រង់ទឹកអំពៅទៅយោផោទឹកអំពៅស្រាប់សក់អំពៅជូនមកស្អាតតែម្ដងយកទៅប្រាស់ប្រាស់ហើយសូម្បីតែបកងវាក៏ជាប្រភេទថ្នាំអំពៅដែរអាទីទឹកអំពៅរបស់យើងណាចាដែកគឺខ្ញុំធានាជូនពុកម៉ែបងប្អូនទាំងទឹកអង្សាទាំងដែកទាំងទឹកដៃជាងគាត់ធ្វើចាសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការចង់កំងសូមតាក់ទងតាមលេខទូរស័ព្ទ Telegram ផ្នែកខាងលើឬក៏chat ចូល page របស់នាងខ្ញុំផ្ទាល់ឬក៏អឺតំណតងតាមលេខដែលខ្ញុំដាក់លើ caption ខាងលើក៏បានដែរចាសម្រាប់ទីតាំងនៅភ្នំពេញនៅផ្សារដើមថ្កូវលើផ្លូវ271នៅទល់មុខធនាគារ ABA ចាជាចុងក្រោយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់នេះខ្ញុំចាប់ពីដើមរហូតដល់ចប់ចាសូមអរគុណសូមជម្រាបលា។